ហើយ
វីដេអូនេះខ្ញុំធ្វើឡើងគឺសម្រាប់យើងមុនធម្មតាទេអ្នកអរគ្នាសម្រាប់នេះមកគ្រប់ពីគ្រប់អីចឹងគឺជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្វើពីមុនមកខ្ញុំតែងតែយកអលមៀនត្រោះហ្នឹងមកចាប់បតកកន្លែងនេះចាំមកមានតិចតិចមកអ្នកអរគ្នាមុខរបស់យើងហើយពេលដែលយើងចាឆ្កើគ្រប់ចាញ់វាលក្ខណៈថាវាមានគ្រប់រឿងហើយយើងឆ្កើចាញ់ណាចាហើយយើងដាក់អលមៀនមកវាឆាប់សាសអ្នកដែលគាត់អត់លះស៊ីជាមួយល្មៀតគឺគួរតែកុំធ្វើអីណាចាហើយមួយវិញទៀតតាកតំតំណងខ្ញុំខ្លួនឯងហ្នឹងបញ្ហាសុខភាពខ្ញុំក្តៅខ្នងអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់ចែករំលែកមួយបើសិនជាយើងមានបញ្ហាចែងមុនទៅដល់អ្នកគ្នាយើងកុំបដិបត្តិទៅលើការជាបានទៅលើផលិតផលតែពីមុខឬក៏ទៅលើយើងព្យាបាលរបៀបជាមួយអ្នកជំនាញក៏ដូចជាយើងធ្វើវិធីធម្មជាតិក៏ដូចចាគឺយើងត្រូវព្យាបាលខ្លួនឯងគឺយើងញ៉ាំទឹកពីលីចាហើយនេះគឺទឹកនេះគឺរបស់ខ្ញុំនេះចាមួយលីត្រកន្លះអើកន្លះលីត្រជាងនៅអ្នកគ្នានេះណាចាអញ្ចឹងខ្ញុំតែតែផឹកក្នុងមួយម៉ោងខ្ញុំផឹកដូចជា3ដងគឺអស់ហើយនេះអានេះគឺទឹកក្តៅអ៊ុនៗណាចាំពោះខ្ញុំទៅតែទឹកក្តៅអ៊ុនៗបាននឹងផឹកអស់ក្នុងមួយថ្ងៃ2លីត្របើខ្ញុំផឹកទឹកស្អាតវិញធម្មតាទឹកជាយើងអ្នកគ្នាខ្ញុំលេបអរួយទេអានេះគឺទឹកក្តៅអ៊ុនៗណាចាអញ្ចឹងខ្ញុំផឹកម្ដងគឺបាយជាខ្ញុំមិនបានស្រេកទឹកក៏ខ្ញុំជាញៀមផឹកដែរហើយកន្លែងនេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាចង់និយាយថាពេលដែលយើងផឹកបាន3សប្តាហ៍គឺយើងនឹងដឹងចាទី1យើងមានអារម្មណ៍ថាស្រួលខ្លួនស្រស់ស្រាយហើយស្បែករបស់យើងគឺវារៀងភ្លឺថ្លាជាងមុនអ្នកទាំងអស់គ្នាមែនណាចាខ្ញុំផឹកទឹកហើយស្បែករបស់ខ្ញុំវារៀងដូចចង់និយាយថាភ្លឺថ្លាស្រស់បស់ជាងមុនកាលពីមុនក្រៀមស្វិតហើយស្អាតអីតោអញ្ចឹងណាចាអញ្ចឹងបានថាយើងកុំផ្លិចថារិសាខ្លួនឯងហើយពេលយើងផឹកទឹកបានគ្រប់គ្រាន់ចាគឺស្រួលខ្លួនហើយយើងទៅជាខ្នងវាអសោចចាញ់មុនអសោចឡើងមុនតែនេះអានេះខ្នងអានេះគឺ3កែវនេះអញ្ចឹងខ្នងពីមុខគឺខ្ញុំផឹកអស់ដល់ផឹកទឹកក្តៅអ៊ុនអ៊ុនចាយើងបាច់យើងមកគឺស្រួលខ្លួនចាវាបញ្ចាញ់ជាតិពុលដែរហើយនឹងវាជួយចាក្នុងការសម្រេចកិលោរបស់យើងគឺបានដែរចាអញ្ចឹងក្នុងមួយម៉ោងអីគឺខ្ញុំផឹកអស់មួយនេះហើយផឹកទី2ម៉ោងក្រោយទៀតគឺខ្ញុំដាក់ដាក់ទៀតពេលវាអ៊ុនអ៊ុនខ្ញុំវាផឹកចូល5អានេះខ្ញុំមើលវាកន្លះលីត្រជាងណាចាអញ្ចឹងអត់អូននេះមានតែបញ្ហាឯងអ្នកនរគ្នាអរគុណ